Blind by unboxing อันนี้คือเชียร์ตะกับเดมาปี Paris Corner ชื่อมัวบอกว่าคือยังมาดันแต่อ่านไม่ได้คือว่าอ่านมันแต่Emma Lure de Explorer จังไงดังแต่แต่นี้ Memory of Summer จ้ะอันนี้คือชื่อคลอนหรือเปล่า Louis Vuitton Symphony ได้ยังมาได้ทุ่งคลอน Louis Vuitton Symphony แต่หายยังก็อัดเป็นกลุ่มร้องท่านจังเต็มเวียได้โปรตไลวิคือขบวนคลางเหมือนแต่มาเราเอามาดอเตอร์chất $1 เดี๋ยวจังปอบเก๋คือviệc bàiนี้เธอสไตล์มูสเดียงดังLV ได้ถ้าเป็นnhóm chat ធ្វើវីដេអូ review ទាំងអស់មកខ្ញុំធ្វើអត់ដែរឃើញពីណាគេធ្វើវីដេអូនិយាយពី Memory of Summer Song which is strange តាមម្ដងសម្រាប់ខ្ញុំណាអញ្ចឹងចាគេបើកមកបែបនេះ Yay Nice. This is how the bottle looks like វាមិនអាក្រក់ពេកក៏វាមិនស្អាតពេក it's fine ដល់ប្រវាចឹងកំបប៉ាកេនេះគឺជាកំប click មិនមែនជាកំបឆក់អីដូច LV Symphony ទេ Let's test sprayer ហ្មង on skin It's fine អត់មានអី special ផងអូខេ In the air ក្លិននេះគឺ feel very zesty ហ្មងវាមានក្លិនអាសបកក្រូចកំហើញសបកក្រូចហើយមានក្លិនក្រូចដែលក្រូចហ្នឹងគឺ realistic ខ្លាំងមែនតើខ្ញុំ very impressed ហ្មងក្លិននេះវាអត់មានក្លិន alcohol ឈួលចេញមកក្បាលដំបងដូចទាំងអស់មួយចំនួននេះក្លិននេះចេញមកគឺក្លិនក្រូចស្រស់ស្រាយគ្រាន់តែក្លិននេះបាញ់ហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយហ្មងមានអារម្មណ៍ថាដូចស្រស់ស្រាយក្នុងខ្លួនហ្មងណាអូវ៉ាវក្លិននេះគឺល្អមែនតើក្លិននេះមិនអត់សូវឃើញគេនិយាយពីក្លិនអញ្ចឹងក្លិននេះគឺល្អខ្លាំងមែនតើ So that's it សម្រាប់ first impression ខ្ញុំឲ្យបាន8កន្លះលើ10ព្រោះខ្ញុំអត់ដឹងថាវាជាប់ពីប្រភេទបានដល់កម្រិតណាតែសម្រាប់ទឹកអប់ប្រភេទស្រស់ស្រាយអញ្ចឹងណាតែអានេះប្រើក្នុងរដូវក្តៅគឺថាខ្លាំងមែនតើហ្មងក្លិននេះគឺធ្វើឲ្យយើងមានអារម្មណ៍ថារំភើបសប្បាយរីករាយហ្មងណាអូខេ Paris Corner Memory of Summer អ្នកទាំងអស់គ្នា